បាទសួស្តីបងប្អូនទាំងអស់គ្នាមកចឹងថ្ងៃនេះយើងមករៀនចែកលេខទៀតដែរគឺលេខ5045ចែកនឹង42បាទអញ្ចឹងដូចតែរាល់ដងដែលខ្ញុំបានបង្ហាញពីការចែកលេខអញ្ចឹងដើម្បីចែកលេខតើយើងដឹងថាណាតួចែកណាតំណាងចែកណាបាទអញ្ចឹងអាកន្លែងនេះយើងហៅថាអឺតំណាងចែកណាបាទតំណាងចែកបាទហើយអាខាងនេះ42នេះគេហៅថាអីហៅថាតួចែកបាទតួចែកណាតែយើងស្គាល់អញ្ចឹងណាបាទយើងស្គាល់ថាណាតំណាងចែកណាតួចែកអញ្ចឹងដើម្បីចែកលេខបានយើងត្រូវមើលលើតួចែកតើតួចែកមានណាខ្ទង់មាន2ខ្ទង់មែនទេបាទបើតួចែក2ខ្ទង់យើងមើលមកលើតំណាងចែកវិញតែមានម៉ាខ្ទង់មានដល់ទៅ4ខ្ទង់អញ្ចឹងលេខនេះគេហៅថា4ខ្ទង់ចែកនឹង2ខ្ទង់បាទអញ្ចឹងបើ4ខ្ទង់ចែក2ខ្ទង់បែបនេះយើងត្រូវតែកាត់ខ្ទង់យកមកចែកហើយព្រោះយើងមិនដឹងថាតើ42ប្រមាណដងបាន5045ហ្នឹងឯងចឹងដល់យើងកាត់ខ្ទង់យកមកចែកណាចឹងដើម្បីកាត់ខ្ទង់តើយើងត្រូវកាត់ខ្ទង់ធ្វើម៉េចគឺយើងមើលអំពីចំនួនតួចែកបាទយើងមើលពីចំនួនតួចែកតើតួចែកយើងមានប្រមាណខ្ទង់តួចែកយើងមាន2ខ្ទង់មែនទេបាទនេះតួចែកយើងមាន2ខ្ទង់បើតួចែកមាន2ខ្ទង់យើងត្រូវកាត់យ៉ាងតិច2ខ្ទង់បាទអញ្ចឹងខ្ញុំកាត់2ខ្ទង់កាត់2ខ្ទង់បានលេខមែនបានលេខ50 50ចែក42បានណាមែនទេបាទអញ្ចឹងដើម្បីចែកបានលុះត្រាតែលេខហ្នឹងកាត់ហើយទៅគឺឃើញថាវាស្មើជាមួយនឹងតួចែកឬក៏ធំជាងតួចែក50ធំជាង42អាចចែកបានដែរឬក៏កាត់ទៅឃើញស្មើជាមួយនឹងតួចែកតែម្ដងគឺយើងអាចចែកបានដែរតែបើកាត់ទៅឃើញថាតូចជាងតួចែកដល់យើងកាត់ថែមមួយខ្ទង់ទៀតកាត់3ខ្ទង់អញ្ចឹងណាបាទអញ្ចឹងករណីនេះគឺ2ខ្ទង់ចែកនឹង2ខ្ទង់នេះ50ចែកនឹង42គឺ2ខ្ទង់ចែក2ខ្ទង់បើករណី2ខ្ទង់ចែក2ខ្ទង់គឺយើងមើលខាងតំណាងចែកនេះមកដើមមកតួខាងដើមគឺលេខ5ហើយមើលតួចែកនោះគឺមកតួខាងដើមគឺលេខ4ណាអញ្ចឹងយើងគិតថាតើ4គុណប្រមាណនេះគុណឡើយនេះគុណប្រមាណទៅស្មើនឹង5នេះណា4គុណប្រមាណទៅស្មើ5យើងក៏លេខទៅមើលមេលេខតើ4ប្រមាណដល់បាន5មានទេអត់ទេមានតែ4ម្ដង4 4 2ដង8បើ8លើស5ហើយឃើញទេលើស5យើងអត់យកយើងយកតូចជាងបន្តិចយើងយក4អញ្ចឹង4គុណប្រមាណស្មើ4ហ្នឹងគឺ4ម្ដងអញ្ចឹងយើងដាក់លេខ1កន្លែងនេះណាបាទយើងដាក់លេខ1នៅកន្លែងហ្នឹងមក4ម្ដង4នេះអញ្ចឹងពេលយើងដាក់លេខ1ហើយយើងមិនមែនគុណតតែលេខ4ទេគុណតលេខ2ទៀតណាអញ្ចឹងយើងយក1ហ្នឹងគុណ2សិនមក1 2ដង2 2យើងយកមកសេខោលេខ0ណាហេតុអីបានសេខោលេខ0ហ្នឹងព្រោះយើងកាត់មិញយើងកាត់ត្រឹមលេខ0អញ្ចឹងសេត្រឹមលេខ0នឹងឯងណាកាត់ដំបងត្រឹមណាទៅសេត្រឹមនោះហើយយើងយក4គុណនឹង1នឹងគុណ4ដង1 4ដង4 4យកមកសេខោលេខ5ណា4យកមកសេខោលេខ5អញ្ចឹងមកហើយយើងដកណាយើងដកមក0ដក2អត់កើតទេខ្ចីខ្ចីពី5 5គេខ្ចីមួយនៅសល់4 0ឡើងទៅជា10អញ្ចឹង10ដក2សល់8បាទហើយ4មកដល់4នៅសល់0វិញហើយណាបាទអញ្ចឹងយើងចែកលេខ50ហើយប៉ុន្តែលេខ4និងលេខ5អត់តាមបានចែកទេអញ្ចឹងយើងត្រូវតែទម្លាក់ប៉ុន្តែត្រូវចាំទម្លាក់ម្ដងតែមួយខ្ទង់ទេអត់មានទម្លាក់ម្ដងពីរខ្ទង់អីអត់ទេណាទម្លាក់ម្ដងមួយខ្ទង់អញ្ចឹងទម្លាក់លេខ4ចុះមកបាន84បាទចុះលេខ5លេខ5ទុកពេលក្រោយណាអញ្ចឹងយើងមើល84ចែកនឹង42ករណីនេះគឺ2ខ្ទង់ចែក2ខ្ទង់ទៀតហើយអញ្ចឹងយើងមើលមួយខ្ទង់ខាងដើមខាងតំណាងចែកគឺនេះលេខ8ហើយខាងតួចែកក៏មើលមួយខ្ទង់ខាងដើមដែរគឺលេខ4អញ្ចឹងយើងគិតតើ4គុណប្រមាណ4ហ្នឹងយកគូគុណប្រមាណស្មើ8អញ្ចឹងយើងមើលមេលេខ4គុណប្រមាណ8 4 2ដងមែនទេបើ4 2ដងមក8អញ្ចឹងយើងមានតែដាក់ឡើងនឹងលេខ2បាទអញ្ចឹងយើងដាក់លេខ2មកបាទព្រោះយើងគិតថា4 2ដងវាស្មើ8យើងមានក្បួនគិតអញ្ចឹងយើងមិនចិត្តតែដាក់ព្រាវទេបើយើងដាក់ព្រាវក៏បានដែរគាត់ថាវាមិនងាយចំអញ្ចឹងណាតែយើងមានក្បួនយើងឆាប់ត្រូវអញ្ចឹងពេលដែលយើងដាក់2យើងត្រូវយក2គុណ2ខាងដើមសិនកុំតាន់គុណនឹង4ភ្លាមយក2គុណ2 2 2ដង4 4យកចម្លើយមកដាក់លេខ4ណាហេតុអីมันដាក់លេខ4ព្រោះលេខនឹងខាងចុងគេអា5យើងមិនតាន់ចែកណាចែកត្រឹមលេខ4មកតាហ្នឹងណាអញ្ចឹងបន្ទាប់ពី2គុណ2មក4ស្រីហើយយើងយក2គុណ4ម្ដងទៀត2 4ដង8 8សេមក8សេមកបាន8ហើយយើងដកមក4ដក4 0ចឹងណា4ដល់4 0ហើយ8ដល់8 8ដល់8ក៏0ណាចឹងអស់លេងប៉ុន្តែយើងទៅតែចែកលេខអីទៅតែចែកលេខ4ទេនៅសល់លេខ5មួយទៀតអត់តាន់ចែកទេចឹងណាចឹងទម្លាក់លេខ5ចុះមកណាលេខចែកទម្លាក់ម្ដងមួយខ្ទង់ទម្លាក់មកដល់ត្រូវតែចែកចាំពាក្យហ្នឹងទម្លាក់មកដល់ត្រូវតែចែកទម្លាក់មកបានលេខប៉ុន្មានបានលេខ5អញ្ចឹង5យកចែក42ម្ដងទៀតណា5យកចែក42អញ្ចឹងយើងគិតលេខ5ហ្នឹងយកចែក42កើតដែរអានេះមានតែមួយខ្ទង់ទៅចែកលេខ2ខ្ទង់ចែកមិនកើតដូចខ្ញុំប្រាប់ខាងដើមថាតលតែតំណាងចែកហ្នឹងគឺស្មើនឹងតួចែកឬក៏ធំជាងទៅអាចចែកបានតែនេះបានលេខ5ទទេហ្នឹង5ទទេយកទៅចែក42មិនកើតអញ្ចឹងណាអញ្ចឹងចែកមិនបានទេអញ្ចឹងបើចែកមិនបានដាក់មកម្ដងបើ4ម្ដង4ហ្នឹង42ម្ដង42ហ្នឹងតែអានេះបានលេខ5ចែក42តែមិនបើយើងចែកមិនកើតដាក់បាន0ដងមកបាទណាបាទដាក់បាន0ដងមកអញ្ចឹង42 0ដងគឺ42ដែរហ្នឹង42 0ដង0ច្រឡំហើយយើងដកមក5ដល់0 5 0ទម្លាក់0នេះទម្លាក់ណាអញ្ចឹងសំណល់ឥឡូវនេះគេហៅថាសំណល់ហើយនេះគេហៅថាផលចែកអញ្ចឹងលេខហ្នឹង5045ចែក42ហ្នឹងគឺចម្លើយវាស្មើ120ហើយមានសំណល់សល់សល់ប៉ុន្មានសល់5បាទអញ្ចឹងមានតែប៉ុណ្្នឹងទេថ្ងៃនេះអញ្ចឹងសង្ឃឹមថាបងប្អូនអាចយល់បានហើយនឹងចេះចែកនេះជាលំហាត់នៅក្នុងថ្នាក់ទី4ណាចឹងបើសិនជាបងប្អូនមិនយល់ត្រង់ណាមិនច្បាស់ត្រង់ណាអាច comment សួរបានណាបាទអរគុណចាំជួបគ្នាក្នុងវីដេអូក្រោយទៀត។